ីថាអូននឹកឃើញមិនចាប់ជាថាអាជីពបន្ថែមទៅជាអ្នកនិពន្ធទឹកគិតយើងស្រឡាញ់ឬក៏យើងមានដងមកពីនាយមកបាទគាត់ទៅអាជីពជាអ្នកស្រឡាញ់នេះគឺដែលខ្ញុំស្រឡាញ់ខាងអាជីពនេះគឺអត់បានរៀនហើយក៏បានអីគឺអារម្មណ៍ដងពីកំណើតខ្លួនឯងការនិពន្ធបង្កើតសាច់រឿងមកបរោមកទាំងអស់មកចាគាត់ថាយើងថតសម្ដែងយើងតាមមើលអ្នកដឹកនាំរឿងយើងតាមមើល script មួយមួយអញ្ចឹងតែព្រោះថាខ្ញុំអាន script មិនមែនអានហើយយុទ្ធចៅលេអានហើយគឺទុកក្នុងចិត្តអញ្ចឹងបានអាចបែកជារឿងខ្លួនឯងបានចាប្រហែលឆ្នាំដែរចេះនិពន្ធមកបើគិតទៅតាំងពីចូលសិល្បៈមកដូចខ្ញុំប្រាប់បងអញ្ចឹងខ្ញុំប្រាប់បងអញ្ចឹងមើលចាក់4ឆ្នាំចាក់4ឆ្នាំហើយតើការសម្ដែងបណ្ដាយើងនិពន្ធបណ្ដាអញ្ចឹងតើតែឆ្នាំណាគេថាយើងផ្ទុះហើយគេស្គាល់យើងច្រើនខ្ញុំអត់តន់ហ៊ានរំពឹងទុកដែរឆ្នាំនឹងឬក៏ឆ្នាំចាស់ទៅសង្ឃឹមតែឆ្នាំនឹងគឺឆ្នាំក្រោយអូខេអឺអូអីខ្ញុំញ៉ាំមកថាខ្ញុំមកនេះតែយើងឈ្មោះពេញឈ្មោះអីគេខ្ញុំឈ្មោះពេញជាស្រីរតជាស្រីជាស្រីរតជាស្រីរតក្រុមការចេះនិពន្ធនោះដឹកនាំពីណាអ្នកប្រុសតាប៉ារបស់ខ្ញុំគាត់អ្នកនិពន្ធដែរគាត់អ្នកនិពន្ធដែរគាត់ជាដឹកនាំជាងចាស់គាត់ឈ្មោះវិញជាវណ្ណាជាវណ្ណាអូមានកូនស្រីស្អាតដល់ជាវណ្ណាលោកគ្រូជាវណ្ណាអឺសំដែងនិពន្ធហើយនឹងម៉ូដែល3នោះឆ្លាញ់មួយណាជាងគេអូសំដែងសំដែងហើយនឹងនិពន្ធពីរនោះឆ្លាញ់ខ្លាំងម៉ូដែលគាត់ថាវាមានគុណសម្បត្តិសម្បត្តិត្រង់ចំណុចណាខ្លះរវាងអាជីព7នឹងដែលធ្វើឲ្យយើងជក់ចិត្តដកចិត្តគុណសម្បត្តិត្រង់ហ្នឹងព្រោះថាខ្ញុំជាអ្នកសម្ដែងអញ្ចឹងពេលដែលអាន script មកវាលងលយតាម script អញ្ចឹងវាបែកអារម្មណ៍និយាយរឿងតាមហ្នឹងអញ្ចឹងអារម្មណ៍ចាបាទនិយាយទៅអូនឯងបកកែសម្បត្តិសម្ដែងអត់បកកែសម្បត្តិសម្ដែងបងអ្នកនិពន្ធតបកែសម្បត្តិសម្ដែងបងនិពន្ធចិត្តអូខេអរគុណច្រើនអូនអរគុណអរគុណ